ជំរាបសួរបងប្អូនបាទខ្ញុំជឿជាក់ថាបងប្អូនទទួលបានអរំរីករាយស្រស់ស្រាយពិសេសដោយសារថ្ងៃនេះគឺជាថ្ងៃសៅរ៍ខ្ញុំជឿជាក់ថាបងប្អូនបានសម្រាកនៅពេលល្ងាចសម្រាប់បងប្អូនដែលធ្វើការមួយព្រឹកហើយសម្រាប់បងប្អូនខ្លះថ្ងៃសៅរ៍បងបងប្អូនសម្រាកដោយសារតែបងប្អូនធ្វើការពីថ្ងៃច័ន្ទដល់ថ្ងៃសុក្របាទដូចឡែកនៅថ្ងៃនេះសម្រាប់ខ្ញុំពេលព្រឹកខ្ញុំសម្រាក អីពេលថ្ងៃខ្ញុំឡើងមកដើម្បីទទួលយកនៅខ្សែវីដេអូថ្មីៗដែលក្រុមការងាររបស់ខ្ញុំក៏ទៅបតែ edit ឲ្យឥឡូវនេះខ្ញុំក៏ពងតែដាក់បញ្ចុលទៅក្នុងកម្មវិធីរបស់យើងគឺ Trend Day Money Secret ថ្ងៃទី9សំនួរខ្ញុំចូលចិត្តសួរសំណួរសំនួរសួរទៅកាន់បងប្អូនយើងបងប្អូនដែលតាមដានទស្សនានៅខ្សែវីដេអូរបស់ខ្ញុំពីមុនពេទើអីម្ដងហើយម្ដងទៀត បាទឃើញមុខដដដែលដដដែលសុំនួរសួរថាតើបងប្អូនចង់ទទួលបាននៅការកានឡើងប្រាក់ចំណូលឬក៏ទទួលបាននៅប្រាក់ចំណេញច្រើនជាងមុនដែរឬទេបាទបើបសិនជាបងប្អូនចង់បានបងប្អូនខមមិននៅខាងក្រោមព្រោះថាខ្ញុំចង់ដឹងហើយហើយខ្ញុំក៏ឆ្ងល់ហេតុអីបានជាឃើញមុខបងប្អូនដដដែលដដដែលហើយក៏មានអ្នកថ្មីបន្តនៅក្នុងការចូលរួមទស្សនានៅខ្សែវីដេអូរបស់ខ្ញុំ ចង់ខ្ញុំចង់ដឹងចង់ចង់ដឹងថាតើបងប្អូនចង់បានពីការឡើងប្រាក់ចំណូលដែរឬទេនៅមុននេះបន្តិចខ្ញុំក៏បានបំតដល់ការសិក្សារៀនសូត្ររយៈពេលប្រហែលជា1ម៉ោងជាង7ពីម៉ោងជាមួយនឹងបកគលម្នាក់ដែលវរិនម្វフェតគាត់ស្ដាប់បាទបកគលនឹងគឺជាបកគលម្នាក់ដែលវរិនម្វフェតគាត់គោរពគាត់ស្ដាប់ដែលគាត់បានសរសេរសភើមួយគឺ The most the most important thing បាទ in គាត in ់យើងពីការគ្រប់គ្រងហានិភ័យអញ្ចឹងសម្រាប់អ្នកដែលគាត់រីចម្រើនលូតលាស់នៅក្នុងវិស័យផ្នែកហរាយវត្ថុជាទូទៅគាត់នៅតែបាទនៅតែអឺមើលឃើញនៅសារៈសំខាន់នៃការគ្រប់គ្រងហានិភ័យទូបីនៅក្នុងទីផ្សារល្អទីផ្សារមិនល្អគឺគាត់មើលឃើញថាការគ្រប់គ្រងហានិភ័យគឺជារឿងដែលសំខាន់បំផុតបន្តមកទៀតគាត់មើលឃើញថា ការបន្តការរៀបចំខ្លួននៅក្នុងអំឡុងពេលដែលទីផ្សារល្អដើម្បីយើងមានផលិតភាពនៅក្នុងការរស់នៅប្រកបដោយអារម្មណ៍មួយមែនទេថាជឿជាក់មានទំនុកចិត្តនៅក្នុងពេលទីផ្សារមិនល្អគឺជារឿងដែលប្រសាបាទខ្ញុំចង់បានតែ2លានដុល្លារទេលោកគ្រូបាទអរគុណចានបងហើយមានយកជឿជាក់ថា business បង ទ <tư> ៅដល់នៅក្នុងរំដ្កាកាលាຫນួយឬក៏បងប៉ាយធ្លាប់បានលឿននឹងឲ្យតែມັນដឹងទេបាទអរគុណច្រើនសម្រាប់ការខមមិនអរគុណច្រើនបងប្អូនយើងបាទ T 보산បាទអរគុណច្រើនសម្រាប់ការ say hello អូខេសំវិសាលបាទអរគុណច្រើនសម្រាប់ការ hello នឹងជម្រាបសួរបាទខ្ញុំសូមបង្ហាញជូននៅអេក្រង់របស់ខ្ញុំជូអ umneth បាទនេះគឺជាអេក្រង់របស់ខ្ញុំ Vava បងប្អូនឃើញបាទអ្វីដែលមាននៅលើនេះគឺថ្ងៃទី9ខែទី3បាទ The Money Mastermind អញ្ចឹងថ្ងៃទី9អ្វីដែលយើងធ្វើការជាមួយគ្នាជាមួយនឹងបងប្អូនយើងនៅក្នុងក្រុម The Money Secret គឺយើងនិយាយអំពី the money mastermind ដែល the money mastermind ខ្ញុំនិយាយ3ផ្នែកផ្នែកទី1ខ្ញុំនិយាយអំពីសារៈប្រយោជន៍និយាយអំពីសារៈសំខាន់នៃការមាននៅ the money mastermind ផ្នែកទី2ខ្ញុំនិយាយអំពី the money mastermind នៅកម្រិតគ្រួសារដោយសារតែបើសិនជាបងប្អូនតាមដានមើលនៅគ្រួសារអ្នកមាននៅលើពិភពលោកដូចជា Rothschild family បាទ JP Morgan ហើយចនឌីរ៉ុកហ្វែលរបាទយើងចាត់ទុកថាពួកគាត់ជាអ្នកដែលគ្រប់គ្រងប្រព័ន្ធធនធានគេនៅលើពិភពលោករបស់យើងបើសិនជាយើងនិយាយអំពីប៊ីលហ្គេតចេ ಫ್ បេហ្សូឬក៏ចាក់ម៉ាឬក៏អ្នកផ្សេងផ្សេងបរិញ្ញាអ្នកផ្សេងផ្សេងដែលយើងឃើញថាអ្នកមាននៅលើโลกនៅសាររ៉អាមេរិកបាទបើធៀបជាមួយនឹងរតឆាល family ឬក៏ JP Morgan ឬក៏ចនឌីរ៉ុកហ្វែលរគឺបាទយើងអត់អាចប្រៀបធៀបបានទេ ពួកគាត់នោ tá, <sharp ះគឺដាក់មានតចំនួនរាប់រយឆ្នាំកន្លងមកហើយចឹងអ្វីដែលខ្ញុំបានសិក្សារៀនសូត្រនៅរបៀបរបបនៃការបន្តផ្ទៃនៅទ្របដែលគេចាត់ទុកថាជា generational wealth គឺតកើតជាមួយនឹង mastermind របស់ពួកគាត់ហើយនៅក្នុងកម្មវិធីរបស់យើងនៅថ្ងៃទី9យើងមាន3ផ្នែកផ្នែកទី1ខ្ញុំនិយាយអំពីសារៈសំខាន់នៃការមាននៅ money mastermind ផ្នែកទី2ខ្ញុំនិយាយអឺ money mastermind សម្រាប់ក្រុមគ្រួសារយើងដែលខ្ញុំក៏បានផ្ដល់ជូននៅរបៀបវារៈហៅថាកិច្ចការដែលបងប្អូនគាត់បីអនុវត្តសម្រាប់ក្រុមគ្រួសារនៅក្នុងការបង្កើតឲ្យមាននៅការប្រជុំការជួបជុំត定ជាមួយនឹង money mastermind ហើយផ្នែកទី3ខ្ញុំនិយាយអំពីខ្ញុំឆ្លោះមិនចាំងពិភាក្សាជាមួយបងប្អូនយើង money mastermind សម្រាប់កម្រិតក្រុមហ៊ុនហើយក៏ខ្ញុំបាន បដលជូនជាកោកំណត់មួយចំនួនដែលបងប្អូនយើងអាចបងកើតជា money mastermind ជាមួយនឹងសហក្រិនជាមួយនឹងអ្នកវិនិយោគជាមួយនឹងអ្នកអភិវឌ្ឍផ្នែកអាចารย์អត្របឬក៏អ្នកជំនាញផ្សេងទៀតបាទអញ្ចឹងខ្ញុំបានបែងចែកជា3ផ្នែកនៅថ្ងៃទី9ហ្នឹងខ្ញុំជួយចែកថាបងប្អូនយើងដែលគាត់នៅក្នុងក្រុមគាត់នឹងទទួលបាននៅអវ័យដែលផ្នែកថ្មីបាទដោយសារ ទ <laughs> ោះបីបងប្អូនខ្លះគាត់ធ្វើការនៅក្នុងធនាគារ4 10ឆ្នាំ20ឆ្នាំតើអ្វីដែលខ្ញុំនិយាយតទៅជាមួយនឹងផ្នត់កំណត់របស់ធនាគារក៏អត់ដែលដឹងទេបាទគាត់គាត់ដឹងក្នុងនាមគាត់ជាបុគ្គលិកនៅក្នុងធនាគារដោយលိုက်ផ្នត់កំណត់របស់ម្ចាស់ក៏អត់ដឹងទេអញ្ចឹងអឺអ្វីដែលខ្ញុំផ្ដល់ជូនគឺជាអាចកំបានដែលគ្រូធំរបស់ខ្ញុំក៏តែងតែនិយាយថាអ្នក001 person បាទអ្នកដែល 0.001%នៃពិភពលោកដែលដឹងដោយកម្មវិធីខ្លះតាមខ្ញុំដឹងបាទកម្មវិធីខ្លះគឺមុននឹងចូលរួមគេធ្វើការសួរសិនតែយើងចេញមកពីក្រូសាណាពីក្រូសាដើមានលុយតិចជាងប្រមាណរយលៀនបានរយលៀនគេអត់ឲ្យចូលទេដល់ឡាយឲ្យល្គ្រូដែលខ្ញុំរៀនជាមួយយទូតទៅគាត់មានចិត្តធោះគាត់មានចិត្តតលាយ នៅក្នុងការបែងចែកនៅមេរៀនដែលគាត់រៀនបានហើយគាត់មើលឃើញថាវាមានសារៈសំខាន់នៅក្នុងការបន្តផ្ទ டே តឲ្យអ្នកផ្សេងហើយខ្ញុំក៏បន្តនៅក្នុងការផ្ទនៅឲ្យតែខ្ញុំបានដឹងនៅឲ្យតែខ្ញុំបានចេះដែលខ្ញុំបានអនុវត្តនៅទីនេះបាទខ្ញុំមាន activities របស់ខ្ញុំមួយដោយឲ្យតែបងប្អូនឃើញគឺ activities ដែលខ្ញុំឆ្លងពេញចិត្តការប្រហាត់បង្ហាញ activities ពីរផ្សេងទៀតដែលខ្ញុំបានបង្កើតហើយខ្ញុំនឹងបង្កើត activities បន្តបន្តទៀតហើយសម្រាប់ញោមខ្ញុំ ច្ររះដំណើរផ្លូវបែបសាមញ្ញបាទបែបធម្មតាធម្មតាខ្ញុំអត់ទៅសំញែងទៅសំដាយថាខ្ញុំជាអ្នកណាអ្នកណានៅខាងក្រៅឆាក់ឬនៅលើឆាក់អឺអ្វីដែលបងប្អូនធ្លាប់ឃើញទេខ្ញុំជ្រើសរើសដំណើរផ្លូវមួយគឺតាមប앗សមាធិតាមបែបការធ្វើការបង្ហាត់បង្ហាញបាទ Master របស់ខ្ញុំគាត់តែងតែនិយាយថានៅពេលដែលអ្នកមានកាន់តែខ្លាំងអ្នកដាក់ខ្លួនកាន់តែទៀត ដែលពេលដែលអ្នកមានកាន់តែខ្លាំងអ្នកត្រូវកុំអោយគេកុំអោយគេដឹងថាអ្នកមានបាទអញ្ចឹងប៉ះជាដំណើរភ្លៅរបស់ខ្ញុំដំណើរភ្លៅរបស់ Master Thom Thom របស់ខ្ញុំគាត់ដែរផ្ទុយពីអ្នកតន្ត្រីបាទអញ្ចឹងដោយ Maria Pay នេះខ្ញុំបានសិក្សាអំពីដំណើរភ្លៅអ្នកដែលនៅពីក្រោយខ្នងរបស់ Robert Kiosaki ដំណើរភ្លៅរបស់អ្នកនៅពីក្រោយខ្នង Tony Robbins សម្រាប់ខ្ញុំពីមុនខ្ញុំមើលស្រាលពួកគាត់ខ្ញុំថាវ៉ោ បាទគាត់បកកាយអញ្ចឹងហេតុអីបានជាគាត់មិនល្បីខ្លួនឯងគាត់មិនចេញមកនៅក្រៅចេញមកនៅលើឆាកខ្លួនឯងចាំបាច់ឲ្យរូបប័ណ្ណតែកចេញមុខចាំបាច់ឲ្យធូនីរ៉ូប៊ីនជាអ្នកចេញមុខបាទអញ្ចឹងដល់ពេលខ្ញុំបានសិក្សាស្វែងយល់ឲ្យខ្ញុំຮູ້នៅតាមរបៀបរបស់ពួកគាត់បានខ្ញុំដឹងថា very powerful that's true well នេះគឺជាការកសាងទ្រពប៉ឹកប្រកបបាទហើយយើងមានសេចក្តីសុខពិតយើងមានសុភមង្គលយើងមានសន្តិភាពផ្លូវចិត្តច្រើនជាងដែលយើង អត់ពរមួយចំនួនដែលសង្គមចូលចិត្តតែយើងគឺដើរព្រៀងប្រច្រាស់ជាងគេបន្តិចដែលគេអាចមើលឃើញថាយើង crazy បាទ math ដល់ឡាយសម្រាប់យើងគឺជាដំណើរផ្លូវមួយដ៏ល្អភាសាវ័យឆ្លាតសម្រាប់មនុស្សភាកតិចអូខេអរគុណច្រើនរចនាអរគុណច្រើនគីនគីនបាទអរគុណច្រើនដល់បងប្អូនយើងបាទក្លាមបាទអរគុណច្រើនបាទជួយសួរលោកគ្រូបាទអរគុណច្រើន ចឹងខ្សែវីដេអូរបស់ខ្ញុំត្រូវបានអាប់ឡូតចូលនៅលើ Facebook ហើយបងប្អូនមើលថាឥឡូវនេះខ្ញុំជិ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 ខ្ញុំคลิក post ជិបបាទផុសមករីអ៉េពេលមកអូខេបាទកុនប៉ាណូបាទអរគុណច្រើនប៉ាណូរងចាំខ្សែវីដេអូប៉ាណូចទុទៅឃើញ take action លឿន បាទនេះក៏អ្វីដែលខ្ញុំកំពុងតែផុសចូលឲ្យបងប្អូនយើងនៅក្នុង The Money Script Surprise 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 បាទអញ្ចឹង The Money Master The Money Mastermind ផ្នែកទី1ផ្នែកទី2ដាក់ចូលហើយអរគុណច្រើនបងប្អូនយើងដែលនៅក្នុងកម្មវិធីយើងបន្តសិក្សារៀនសូត្រជាមួយគ្នាបន្តទៀតបាទប៉ាណូអរគុណច្រើន Thanks Hello ប៉ាណូដូចនៅបរាំងឯងប៉ាណូនៅបរាំងឬក៏នៅខ្មែរលើ អ okay. <laughs> uh, uh, yeah. ូខេបាទជួបខ្ញុំវិញបាទក្រៅឆាក់ក្រៅឆាក់បាទប៉ាណោនៅនៅបារាំងឬក៏នៅខ្មែរលើបាទខ្ញុំសូមជម្រាបជូនបន្តទៀតខ្ញុំលើកទឹកចិត្តឲ្យបងប្អូនយើងពិសេសអ្នកមានស្វាមីភរជាអាយ៉ាមើលអត់អត់ច្បាស់ពិសេសបងប្អូនដែលមានស្វាមីភរជានៅនៅបារាំងអូខេជូនពរមានសុខភាពល្អនៅបារាំងបាទ Paris good ខ្ញុំលើកទឹកចិត្តឲ្យបងប្អូនយើងអ្នកដែលមានស្วามីភិយាមិនចាំបាច់ថារៀនកម្មវិធីរបស់ណានាម្នាក់ទេនៅពេលដែលបងប្អូនអានស៊ុភើតកតូនជាមួយនឹងផ្នែកអវ័យមួយតកតូនជាមួយការគ្រប់គ្រងលុយបែបប៉ុនជាមួយនឹងការធ្វើជីវកម្មតកតូនការធ្វើវិន័យអវ័យក៏ដោយខ្ញុំលើកទឹកចិត្តឲ្យអានហើយពិភាក្សាជាមួយគ្នាបាទដែលនៅក្នុង Tandey Manuscript មូលហេតុដែលខ្ញុំដាក់តម្លៃ168សម្រាប់2អ្នក ដីរបស់ខ្ញុំគឺលើកទឹកចិត្តឲ្យស្វាមីប្រយាចូលរួមតពីតពីអ្នកដោយសារតែនៅស្រុកក្រៅជាទូទៅអ្នកដែលមានអត្រាលេញលះខ្ពស់រហូតដល់50 55%បញ្ហាមាន2បញ្ហាទី1គឺតកតតពីនឹងវាអាចលេខ1លេខ2ចោះឡើងចោះឡើងបញ្ហាលុយនិងបញ្ហាផ្លូវភេទបាទដោយសារនៅស្រុកក្រៅបញ្ហាផ្លូវភេទគឺជារឿងសាមញ្ញរបស់គេបាទរឿងសាមញ្ញ វាមានការបាត់បังដល់ពេលអញ្ចឹងវាខ្លាចទៅជាអ வை មួយដែលគេចាត់ទុកថាវាហ្វ្រីទៅហើយបាទហ្វ្រីមិនថាវាចាក់ផុតចាញ់អំពីច្បាប់ទម្លាប់ចាក់ផុតអំពីប្រពៃណីចាក់ផុតពីអីនៅពេលដែលខ្ញុំនិយាយថាហ្វ្រីហ្នឹងកុំច្រឡំតកតោផ្នែកលុយកុំកុំច្រឡំបែបផ្នែកលុយដល់ពេលបន្តមកទៀតនៅពេលដែលវាហ្វ្រីអញ្ចឹងនៅពេលដែលវាសេរីទៅអញ្ចឹងទៅវាធ្វើឲ្យមានបញ្ហានៅពេលផ្នែកបន្តទៀតតកតោជាមួយផ្នែកលុយនៅពេលដែលបញ្ហា សេចក្ដីបញ្ហាលុយ2ក្នុងចំណោម2ទៅមួយណាក៏ដោយជាទូទៅបង្កើតឲ្យមានអត្រាលេងលះច្រើននៅស្រុកគេបើបងប្អូនសាកល្បងមើលទៅអឺយើងធ្លាប់តែឮគេនិយាយថាលុយអត់សំខាន់តែសំខាន់គឺក្តីស្រឡាញ់បាទនៅសម័យនេះសាកល្បងមើលអត់មានលុយមួយរៀលឲ្យទៅនោះនៅក្រៅផ្ទ ோம் ស្វើបានប្រហែលថ្ងៃបានប្រហែលខែបើ Honeymoon បានបានបានប្រហែលថ្ងៃបានប្រហែលខែទៅបើនៅក្រៅប្រចានពេញបរមីក៏ដែរបើមិនជាអត់មានលុយ បាទដឹងហើយអញ្ចឹងអរគុណចានផានុទាំងបានខ្ញុំផ្ដាល់ជូនខ្ញុំផ្ដាល់ជូននៅការលើកទៅចិត្តឲ្យបងប្អូនយើងចូលពីពីညដោយឡែកខ្ញុំខ្ញុំលើកទៅចិត្តឲ្យបងប្អូនយើងទៅបីនៅទីណាក៏ដោយបាទទៅបីបងប្អូនបានចូលឬក៏មិនបានចូលឬក៏ចូលកម្មវិធីរបស់រាមច្បងយើងផ្សេងបងប្អូនផ្សេងតែគាត់ អ្នកខ្លះក៏មានអាយុចាស់ជាងខ្ញុំអ្នកខ្លះមានអាយុតិចជាងខ្ញុំដែលគាត់ធ្វើការនៅក្នុងវិស័យដូចខ្ញុំអញ្ចឹងបាទខ្ញុំលើកទឹកចិត្តបើចូលហើយនៅពេលដែលរៀនបានវិភាក្សាជាមួយនឹងស្វាមីភរិយាវិភាក្សាមួយក្រុមគ្រួសាររួចហើយបង្កើតនៅអវ័យមួយដែលដូចនៅក្នុងកម្មវិធីរបស់យើងនៅថ្ងៃទី9នេះយើងយកអំពី Money Mastermind បាទ Money Mastermind មានតែប៉ុន្តែមាន3កម្រិតធំធំកម្រិតគ្រួសារកម្រិតក្រុមហ៊ុនហើយនិងកម្រិតជាមួយនឹង អឺអ្នកខាងក្រៅបាទខ្ញុំមានតែ3បាទអញ្ចឹងថ្ងៃច័ន្ទនេះខ្ញុំត្រូវជួប Mastermind ជាមួយនឹងគ្រូរបស់ខ្ញុំតាពុតយំមានភ័ពសម្ដាងដោយសារតែខ្ញុំបានខ្ជិលលុយគេខ្ញុំខ្ជិលលុយគេ3000ដុល្លារនៅចាំ2011ទៅរៀនកម្មវិធី2ថ្ងៃហើយสําหรับខ្ញុំកម្មវិធីនឹងគឺជួយខ្ញុំរហូតដល់លើហើយតតមុខទៀតកម្មវិធីនឹងតាពុតទៅมันមិនបែកប៉ុនជាមួយនឹងអឺអីច្រើននេះគឺតទៅជាមួយអ៊ីនធឺណិតម៉ាកេតថីទៅពីនោះ គ្រូដែលខ្ញុំតរៀនជាមួយក្នុងឆ្នាំ2011គាត់បង្ហាញខ្ញុំពីតណ្ដ័យដែលគាត់រលុយបាន24ម៉ោងមកលេដុល្លារអញ្ចឹងខ្ញុំអត់ខ្វល់ព្រោះនៅពេលនោះយើងកំពុងតែមានបញ្ហាផ្នែកធនកម្មការអញ្ចឹងខ្ជិលគេតាមតរៀនព្រះយេរបស់ខ្ញុំគាត់ខ្ជិលគេអញ្ចឹងនៅពេលទៅតើគេបង្រៀនតេតោជាមួយក្នុង Facebook marketing Facebook ចាញ់ថ្មីគាត់នោះតទៅទៀត internet domain មិនដឹងថាមុខដោយមួយជអីគេ WordPress មិនដឹងថាស្អីទេ ឥឡូវដល់ឥឡូវខ្ញុំនៅតែអត់ចេះដែរការងាររបស់ខ្ញុំគ្រាន់តែខ្ញុំបាននៅគោលកំណត់មួយចំនួនតាតទៅជាមួយនឹងចិត្តសាសរបស់អ្នកប្រើប្រាស់ចិត្តសាសរបស់ទីផ្សារចិត្តសាសរបស់អ្នកមើលអ៊ីនធឺណិតក៏មិនអីមិនខ្ញុំដឹងរឿងនេះអាភិក្ខាខ្ញុំពឹងផ្អែកក្រុមហ៊ុនផ្សេនេះដើម្បីគាត់ជួយការងារផ្នែក Digital របស់ខ្ញុំអញ្ចឹងសម្រាប់នៅពេលនោះឆ្នាំ2011ខ្ញុំចេញពីខ្ញុំខ្ញុំនៅធ្វើការ NGO ឬហើយ ខ្ញុំចាប់ដើមកម្មវិធីមួយខ្ញុំអញ្ជើញសិស្សឆ្នើមរបស់ Bla Singer មកធ្វើកម្មវិធីនៅស្រុកខ្មែររយៈពេលមួយអាទិត្យបាទយើងប្រើប្រាស់ Facebook Marketing បាទបងប្អូនយើងចិត្តបញ្ហាជា200អ្នកចូលនៅក្នុងកម្មវិធីហើយឯកាលនោះអ្នកដែលคลิកលើ Event Page របស់ Facebook គឺស្មោះត្រង់មែនទែនគាត់คลิកចូលคลิក Attend គាត់មកទៅគាត់អត់តបងលុយគាត់ហើយស្មោះឥឡូវសើុយធំហើយคลิកចូល1000អ្នកបើបាន10អ្នកសំឡេងល្អ ពេលអញ្ចឹងខ្ញុំមើលឃើញអ្វីមួយដែលខ្ញុំធ្វើកាវីនយល់ទៅពេលនោះគឺត្រូវហើយតើមកទីខ្ញុំព្យាយាមបង្ហាត់បង្រៀនទៅភិយារបស់ខ្ញុំហើយច្រាំ2009កាលនោះខ្ញុំធ្វើដំណើរទៅក្រៅស្រុកជាលើកទី1ខ្ញុំនិយាយនេះគឺនិយាយឲ្យបងប្អូនយើងស្វែងយល់អំពីដំណើរផ្លូវនៃការដែលហេតុអីបានជាខ្ញុំដាក់កម្មវិធី uh Demand the Mastermind 2009ខ្ញុំទៅប្រទេសឥណ្ឌាទៅដល់ខ្ញុំឃើញគេលក់សភៅ ដូចជា Dad Pod ហើយនិង Guy to Investing ខ្ញុំទៅមកខ្ញុំអត់ភ័យយើងខ្ញុំអានដោយសារខ្ញុំចូលចិត្តអានតែ Leadership ហើយនិង Management ហ្នឹងអូ Frank អីគេ Steven Covey អានខ្ទេចខ្ទីហើយសពើគាត់បាទតតជាមួយម Leadership ត Management ខ្ញុំអានដោយសារខ្ញុំជាទីប្រឹក្សាផ្នែកគ្រប់គ្រងទីប្រឹក្សាផ្នែកភាពជាដឹកនាំហើយខ្ញុំជួយអង្គភាពមួយចំនួនតាមរយៈ Chairman and Member Service បាទទីផ្នែកអភិវឌ្ឍរបស់ប្រទេសអាឡាបង ធ្វើការនៅក្នុងការបដិលនៅការប្រឹក្សាយោបល់កែសម្រួលលើលក្ខតិកៈច្បាប់តម្លាប់របស់អង្គភាពជួយផ្នែកក្រុមប្រឹក្សាប្រកបរបស់អង្គភាពជួយថ្នាក់គ្រប់គ្រងរបស់អង្គភាពអីចឹងទៅបាទជំនាញរបស់ខ្ញុំនៅខាងដំពី2ឆ្នាំ2011ចុះទៅពេលចាប់ពី2ហ្នឹងហើយទៅទៅអញ្ចឹងចាប់ពី2009ដែលប្រយោគរបស់ខ្ញុំគាត់ចាប់បានរជ្ជដាធទថា Global Investing ហើយទៅពេលដែលខ្ញុំចាប់បាន ចូលរួមនៅកម្មវិធីធំធំនៅស្រុកក្រៅបាទ2ថ្ងៃអស់2 3000យឹងទៅចាប់ដល់វ៉ាវគេធ្វើបានហើយ HS បានចាំធ្វើបាទហើយមែនយើងធ្វើបានមែនដោយសារតែពលហេតុតែគេធ្វើបានគេចំណាយ7ឆ្នាំបានគេធ្វើដល់កម្រិតអាមួយថ្ងៃបាន1លានហ្នឹងគាត់លក់ផលិតផល online ផលិតផល online គឺគាត់លក់លក្ខណៈជា software លក្ខណៈជាលក្ខណៈជា e book លក់ជា game លក់ជាអីយឹងទៅបាទអ្នក download ចាស់បានໂດຍចាស់ ដោយយ៉ាង case study មួយមានក្មိတ်ប្រុសហ្នឹងគាត់អាយុតែទេខ្ទង់ផាជា10ឆ្នាំជាងតិចទួចហើយគាត់ប្រើប្រាស់ PayPal របស់ប៉ាម៉ាក់របស់គាត់ដើម្បីបង្កើត payment gateway បាទហើយគាត់លក់សភើ how to wash your dog e-book មួយតម្ពរបាទសភើមួយក្បាលមានមួយតម្ពរទាល់តែតិញបានដឹងថាសភើទាំងតែមួយតម្ពរទេយកក្មိတ်គាត់ ជួយចាត់លេងសត្វឆ្កែអញ្ចឹងគាត់ថតផុសតាម Facebook គាត់ថតថតផុសតាមអីតាមអីគាត់លេងជាមួយប៉ាម៉ាក់គាត់អញ្ចឹងទៅរួចហើយគាត់សរសេរសុភ័ក្តដាក់ How to wash your dog មកវិធីសាស្ត្រងូតទឹកឲ្យឆ្កែអញ្ចឹងក្វេយៗគ្នាគាត់ឃើញឃ្លីក Share Link រួចហើយទិញបាទមករយៈពេលក្រោយមកសរុបទៅគេទិញ1លាននាក់ជាងទិញហើយគាត់លក់បានមួយក្បាលតែ1ដុល្លារអញ្ចឹងក្វេយហ្នឹងគាត់លក់បានជាង1លានដុល្លារ ទាំងខេស្ដីលោលោអញ្ចឹងបាទទៅពេលខ្ញុំមើលឃើញអឺមូលហេតុដែលខ្ញុំនិយាយគណនីខ្មៃហ្នឹងក៏ដោយសារតែ Mind Mastermind ដែរដោយសារប៉ាគាត់បាក់គាត់ហើយនឹងគាត់ហ្នឹងគឺរៀនហើយគាត់ចែកជាមួយគ្នាគាត់ពិភាក្សាជាមួយគ្នាអញ្ចឹងឆ្លងដល់កូនកូននឹងចង់រៀនចង់ប្រើប្រាស់អ៊ីនធឺណិត마កេទីងដើម្បីរស់លុយបាទអឺខ្ញុំនិយាយអ៊ីនធឺណិត마កេទីងដោយសារនៅពេលបច្ចុប្បន្នទោះបីបងប្អូនធ្វើ business អីក៏ដោយ មូលហេតុដែលស្ទៀលចោបគាត់ដាក់ពាក្យថា AI នៅពីផលិតផលរបស់គាត់គឺ AI នឹងដំណើរឲ្យពាក្យថា Internet តែជាបឋម AI នឹងស្មើនឹងពាក្យថា Interim មានថាអន្តរការបាទអអផ្ដោះអាសននិយាយចាំទៅទោះណានៅពេលដែលគេហៅគាត់ទៅធ្វើជា CEO របស់ក្រុមហ៊ុន Apple នៅឆ្នាំ1997 Apple នៅខ្វះ90ថ្ងៃទៀតប្រកាស Bankruptcy ខ្វះខ្ស័យធនជាង Apple ចិត្តដល់ពេលខ្វះខ្ស័យធនស្ទៀលចោបចូលទៅគាត់អត់មានទំនុកចិត្តថាគាត់នឹងជួយឲ្យក្រុមហ៊ុននឹង រុះរឿនមានជីវិតឡើងវិញទេអញ្ចឹងគាត់ស្នើសុំឲ្យគេដាក់ពាក្យថាអឺនយោបាយប្រដ្ឋប័តបដោះអាសនគាត់អាចຕົកចិត្តបាទរួចហើយគាត់គាត់មានកੋរកំណត់2ទី1គឺបដោះអាសនទី2គឺពាក្យថាអ៊ីនធឺណិតអញ្ចឹងនៅពេលគាត់ចាប់ផ្ដើមធ្វើក្រុមហ៊ុនគាត់ផ្សារភ្ជាប់ជាមួយនឹងអ៊ីនធឺណិតយើងឃើញអាប់ផោលដូចនៅពេលបច្ចុប្បន្នទុបីស្ដីវចកអត់នៅក៏អាប់ផោលនៅតែខ្លាំងដែរអញ្ចឹងខ្ញុំលើកទឹកចិត្តឲ្យបងប្អូនយើងអ வை ដែលខ្ញុំនិយាយនៅទីនេះមូលហេតុដោយសារតែ សារៈសំខាន់នៃការធ្វើការស�សារៀនសោតលក្ខណៈជាស្វាមីភរាយាជាមួយនឹងកូនបាទប៉ាណូបាទមានខមមិនថ្មីអូខេ Thank for all your lessons finance marketing process FFA respond the rich and the wealthy too it makes me surprise and confident too that what i want to do បាទអរគុណច្រើន you are you are on the right path ខ្ញុំនិយាយភាសានឹង ដោយសារ master របស់ខ្ញុំគាត uh ់និយាយភាសានឹងតាំងពីឆ្នាំ2012មកខាងខ្ញុំហើយលោកខ្ញុំបង្ហាញទៅកាន់គ្នាយើងគឺជាវិធីសាស្ត្រមានប៉ិតប្រកបមិនមែនជាវិធីសាស្ត្រមានឆាប់ទេឲ្យតែយើងមានភាពច្បាស់លាស់មានវិន័យកុំរត់តាមឱកាសប្តីផ្ដាស់បាទកុំរត់តាមអ្នកនេះបន្តិចអ្នកនោះបន្តិចបាទដូចនៅពេលបច្ចុប្បន្ននៅពេលដែលទីផ្សារនៅក្នុងវិស័យណាមួយល្អទៅរួចហើយវិស័យមួយនឹង ចាប់បើមានបញ្ហាថយឬហើយទៅធ្វើអីផ្សេងបន្តមកទៀតហើយភាចានគឺធ្វើតាមដូចគ្នាទេបាទខ្ញុំលើកទុកចិត្តឲ្យបងប្អូនយើងរកឃើញអ្វីមួយដែលជា Spark របស់យើងដែលភាសាខ្មែរយើងហៅថា Buzzi បាទ Buzzi ជាកំឡុងជំរុញនៅពីផ្នែកខាងក្នុងរបស់យើងយើងជិះម៉ូតូយើងដឹងហើយបើមិនសិនអ្នកធ្លាប់ជិះម៉ូតូបាទខ្ញុំជិះតាំងពីសម័យដើមសម័យ90ជាងបាទម៉ូតូ អព្ភាក្លាស់អាប៊ូប៊ូស៊ីវាមានបញ្ហាសម័យនោះដូចអីគេខ្ញុំធ្លាប់ជិះអម៉ែនអាវីវ៉ាអាយ៉ាម៉ាយ៉ាម៉ានៅសម័យ90ជាងខ្ញុំអាយុដូចជាង10ឆ្នាំតទៅមកទៀតអាស្អីគេអាកុំអាអីសបៃនោះបញ្ហាតែអាប៊ូស៊ីនឹងអញ្ចឹងខ្ញុំនិយាយថា find your spark នៅក្នុងខေសា coaching គឺយើងស្វែងរកនៅឲ្វីមួយដែលស្ទាបចប់គាត់និយាយពាក្យថា passion របស់ក្តីស្រឡាញ់របស់យើងធ្វើការងារនឹង ដែលថាយើងកុំចាក់ចែងពីការងារដែលយើងកំពុងមកធ្វើបើសិនចបងប្អូនមានការងារធ្វើបាទមាន job ជាបុគ្គលិកក្រុមហ៊ុនដាមួយភីយើងធ្វើការងារឲ្យល្អប្រសើរបំផុតភីយាមធ្វើឲ្យល្អគេឲ្យប្រាក់ខែ300ធ្វើឲ្យបាន1000ឲ្យគេធ្វើឲ្យបាន2000ឲ្យគេធ្វើឲ្យបាន3000ឲ្យគេទို့ដល់បងប្អូនយើងចូល Master 2 pano បាទចូលមកប្រាក់ខែគាត់បន្តិចទេបាទនៅពេលគាត់ចូលមកគេគន់ដល់10ឲ្យរបស់គេឲ្យភីហ៊ុននៅក្នុងក្រុមហ៊ុនទៀតចឹងដោយសារតែគាត់បាន យុទ្ធសាស្ត្រចិត្តសាស្ត្រតាក់ទងជាមួយនឹងការបកកើតឲ្យមាននៅបេះដូងជាសហក្រិននៅក្នុងព្រំហ៊ុនអជីវកម្មរបស់គាត់អញ្ចឹងបាននៅក្នុងកម្មវិធីរបស់យើង Thede Manuscript ថ្ងៃទី7ក៏ខ្ញុំបញ្ចូលនៅ The Heart of an Interpreter បាទបេះដូងរបស់សហក្រិនដោយសារសំខាន់វាគឺជាអັດកំបានហើយឥឡូវលើជាអັດកំបានទៀតហើយបងប្អូនយើងដឹងតើពតដឹងរួចអស់ហើយខ្ញុំដាក់ពាក្យអັດកំបានដើម្បីតេទៀងបងប្អូនយើងបងប្អូនយើងចង់ដឹងនៅឲ្យដឹងខ្លួនឯងគិតថាវាអັດកំបានតែតើពោលអត់មានអັດកំបាន ng ទេ អ្វីដែលជាអត្តកំបានគឺយើងដឹងហើយយើងមិនធ្វើនៅតែត្នឹងទេបាទយើងយើងដឹងហើយយើងអាចធ្វើដល់ពេលយើងអាចធ្វើយើងអាចបានផលអញ្ចឹងខ្ញុំលើកបញ្ជាក់ឲ្យបងប្អូនយើងបន្តនៅក្នុងការធ្វើការសិក្សារៀនសូត្របំដោះនៅគណៈភិបជាសហក្រិនរួចហើយអ្វីដែលខ្ញុំបង្ហាញជូនជាទូទៅគឺជាយុទ្ធសាសមានប៉ិតប្រកាសដែលខ្ញុំនិយាយអញ្ចឹងខ្ញុំមិនបានប្រកាសខ្លួនឯងថាខ្ញុំជាអ្នកអ្នកមានបំណេះអ្នកមានបំណោះអត់ទេ ល ුවන් តើដោយស្ថានភាពនៅពេលបច្ចុប្បន្នយើងនោះនៅប្រកបដោយទំនាក់ទំនងនោះហើយបើសិនជាស្ថានភាពនៅរយៈពេលអូខេមួយឆ្នាំទៀតក៏យើងអត់មានបញ្ហាដែរបាទដោយសារនៅថ្ងៃຫນ້າមួយបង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 ដែរធ្លាប់ឮនៅមົນត្រានៅការសੌតនៅភាសាមួយដែលគេនិយាយថា Think big think big បងប្អូននឹងចាប់ដើម surprise នៅពេលដែលបងប្អូនយល់អំពីការវិវត្តរបស់ពិភពលោករបស់យើងគឺ the art of staying small បាទសិល្បៈនៃការធ្វើខ្លួនឲ្យតូចបងប្អូនគិតមើលឧទាហរណ៍ដូចជា 7-Eleven ដែលជិតមកដល់ស្រុកខ្មែររបស់យើងសួរថា 7-Eleven ជា big company ឬក៏ជា small company បាទអ្នកដែលគិតជ្រៅមែនតើ 7-Eleven គាត់គឺជាការបង្កប់ចូលគ្នានៅក្រុមហ៊ុនតូចតូចជាច្រើនបាទ Walmart ដូចគ្នាជាការបង្កប់ចូលគ្នានៅក្រុមហ៊ុនតូចតូចជាច្រើន Apple គឺជាការបង្កប់ចូលគ្នានៅ Apple Store តូចតូច ជាច្រើនកន្លែងអញ្ចឹងពាក្យថា sing big ត្រឡប់មកវិញ what is big តើ big មានន័យថាម៉េចបាទសិល្បៈនៃការរស់នៅឲ្យតូចរួចហើយតូចច្រើនកន្លែងតូចច្រើនកន្លែងមកធំហើយអញ្ចឹងខ្ញុំលើកទឹកចិត្តឲ្យបងប្អូនយើងសួរសំណួរនៅរော်ឲ្យវៃៗដែលបងប្អូនស្ដាប់ឮនៅឲ្យវៃៗដែលបងប្អូនធ្លាប់រៀនសួរតែវាពិតអាចតែវាប្រកាសអាចពិសេសជាមួយនឹងពិភពលោកដែលមានការផ្លាស់ប្ដូរបើយើង ជឿណណាម៉្នាក់ជឿសម្ដីទូបីនៅក្នុងសភើទូបីនៅក្នុងអីក៏ដោយបើសិនជាយើងជឿឬហើយយើងមិនបានធ្វើការសួរសំណួរមិនបានធ្វើការត្រិះរិះពិចារណាមានតែយើងបិទភ្នែកទទួលយកក្នុងការចងអល់ទឹះដៅពីអ្នកដតីហើយអញ្ចឹងយើងអាចដើរបុកបាឡាយើងអាចដើរបុកដុំថ្មយើងអាចដើរឆ្លាក់តឹកឆ្លាក់ជ្រោះយើងអត់ដឹងដរាសាតែយើងបិទភ្នែករួចហើយស្ដាប់សំឡេងដតីបាទអូខេប៉ាណូមានអីថ្មីទៀតហើយបាទវុធីបាទអគុណច្រើនវុធី thank for your idea okay i'm not clearly up they ate about the marketing is not is not pay but it is invested to in facebook uh, and other social media okay uh បងណោអាចសួរសំលូពតថែមនៅក្នុងកម្មវិធី Q&A របស់យើង uh មានបងប្អូនយើងនៅក្នុងកម្មវិធី Master 2របស់ក្រុមទី12បាទដែលគាត់វិនិយោគនៅក្នុងការទោះទីផ្សារគាត់ប្រើប្រា50ដុល្លារគាត់បាន1500បាទអញ្ចឹងយើងគិតទៅ return on investment របស់គាត់បានអញ្ចឹងបើសិនជាគាត់បកកើន100គាត់នឹងបាន3000ខ្ញុំលើកទឹកចិត្តឲ្យផានោមើលខ្សែវីដេអូថ្ងៃទី8ឡើងវិញដោយសារថ្ងៃទី8យើងនិយាយអំពីរឿងពីរសំខាន់គឺ sales process and marketing process បើសិននេះភាពចានគឺអត់មាន sales process អត់មាន marketing process ទេហើយបើសិននេះយើងអត់មាន marketing process អត់មាន sales process you work too hard and earn really? too <laughs> so like little ឬហើយយើងអត់យល់ពីពាក្យមួយ automatic customer ខ្ញុំអត់តន់និយាយភាសានឹងជាមួយនឹងកម្មវិធីរបស់យើងនៅ desa បងប្អូនយើងភាពច្រើនថ្មីជាមួយនឹងពាក្យថា marketing process sales process ថ្មីជាមួយនឹង Uh, concept ในการធ្វើ marketing ឬក៏ advertising ខ្ញុំអត់ប្រកាសខ្លួនអីថាខ្ញុំប្រកាសរឿងហ្នឹងទេបើសិនជាបងប្អូនយើងធ្លเคยតាមម្នាក់ដែលគាត់ប្រកាសថាគាត់ប្រកាសរឿងហ្នឹងខ្ញុំលើកទៅចាត់ឲ្យបងប្អូនតាមបានសិក្សាបងនិយាយពី sales and marketing ក៏រៀនជាមួយអ្នកដែលប្រកាសអ្នកប្រកាសថាគាត់ប្រកាសសម្រាប់ខ្ញុំខ្ញុំរៀនពី thesis ហើយគឺដូចហេតុអីបានជាខ្ញុំរៀនពីគាត់មួយថ្ងៃក៏រកបាន1000ម1សប្តាហ៍ក៏រកបាន1000ដុល្លារពី digital product របស់គាត់ខ្ញុំរៀនពី Tony Robbins ដោយសារតែមួយខែ website របស់គាត់មានអ្នក view ជាមលានអ្នក Facebook page របស់គាត់មានមនុស្សរាប់លានអ្នក like ហើយកម្មវិធីរបស់គាត់មានមនុស្សរាប់ពាន់រាប់ម៉ឺនអ្នកចូលគាត់ក៏បានប្រកាសថាខ្លួនឯងជាអ្នកបកកាយផ្នែក digital marketing ទេដូច្នេះខ្ញុំរៀនពីអ្នកនៅក្រោយខ្នងពួកគាត់គាត់ជាអ្នកណាគេអ្នក ដែលមុតប្រកាសថាខ្លួនឯងប៉ាកែតឌីជីថល마កេតធីងរ៉ូបឺតឃ្យូស៊ូគីខ្ញុំតាមដើមដើមគាត់នៅពេលបច្ចុប្បន្នខ្ញុំរៀនពីគ្រូរបស់ខ្ញុំដែលគាត់ទិញក្រុមហ៊ុនរបស់រ៉ូបឺតទិញរីឆាដខ ompany ដោយសារតែពួកគាត់ប៉ាកែតផ្នែកឌីជីថល마កេតធីងរ៉ូបឺតចាស់ដល់ពេលអញ្ចឹងគាត់ថាអូអញ្ចឹងបើអ្នកឯងប៉ាកែតអញ្ចឹងយកក្រុមហ៊ុនហ្នឹងយកទៅធ្វើជាម្ចាស់កម្មសិទ្ធិឲ្យភេរខ្ញុំបណ្េះបណ្េះឬហើយធ្វើក្រុមហ៊ុនហ្នឹងឲ្យកាន់តែរីចម្រើនទៅអញ្ចឹងសម្រាប់ញោមនៅពេលដែលណាម៉ាម្នាក់និយាយ ខ <tôi> ្ញ <tôi> ុំបាត ¿No? ់មើលភាសាតែគាត់និយាយទេខ្ញុំមើលលទ្ធផលតែគាត់ធ្វើអញ្ចឹងបើសិននិយាយអំពីផ្នែក marketing ផ្នែក sale ផ្នែកអីខ្ញុំមើល Robert ខ្ញុំមើល T-have ខ្ញុំមើល Jack Confield ខ្ញុំមើល Tony Robbins ខ្ញុំមើលអ្នកផ្សេងផ្សេងបាទ Master I want to know how to work for Okay រចនានៅក្នុងអឺ thumbnail script Yes no yes បើសិនជាយើងធ្វើការបានប្រាក់ខែ300យើងគប3សម្លឹងមើលអ្នកដែលធ្វើការបានប្រាក់ខែ3000នៅក្នុងក្រុមហ៊ុនយើងតើគេធ្វើអីខ្លះគេចេះអីខ្លះគេដឹងអីខ្លះគេអនុវត្តការងារអីខ្លះគេប្រើប្រាស់ពេលវេលាប្រមាណម៉ោងនៅក្នុងក្រុមហ៊ុនតើគេជាមនុស្សប្រភេទណានៅពេលដែលជួបបញ្ហាគេដោះស្រាយពីបញ្ហាគេរត់តើគេជាមនុស្សដែលនិយាយ និយាយក្រោយខ្នងនិយាយដើមមេនិយាយដើមផ្លែដំណំនិយាយដើមគ្នាទៅវិញទៅមកនៅក្នុងក្រមហ៊ុនឬក៏ជាមនុស្សដែលជួយពង្រឹងសាមគ្គីភាពជួយពង្រឹងនៅការតំណាក់តំណងល្អជួយសហការគ្នាទៅវិញទៅមកនៅក្នុងក្រមហ៊ុនខ្ញុំលើកត្រាច់ខ្ញុំលើកទឹកចិត្តឲ្យរចនាតាមដានមើលនៅរបៀបរបបនៃការអនុវត្តការងាររបស់អ្នកដែលមានប្រាក់ខែ3000នៅគណៈដែលបុគ្គលណាម្នាក់មានប្រាក់ខែត្រឹម300 500 1000 trong ban 4 5000 ba me nak da ke ro ban 4 5000 te ta ke tver ban ban ke tver ay khlas ba sok sa pi ke ba, ba okun ok, chran ba yes master chung oh rachana right, no knong uh, tenday okay okun ok, chran hello mr mau jandra when we are finishing tenday money secret what program i should continue with you somnu <laughs> uh, uh, so that ta phana ma srok khmai angkal បាទ master ខ្មែរខ្ញុំលើកទឹកចិត្តកម្មវិធី1ដែលល្អបំផុតសម្រាប់ខ្ញុំនៅពេលបច្ចុប្បន្នគឺ master 32.0ហើយបើសិនជាផ ানো នៅស្រុកក្រៅអាចចូល online mastermind group បាទ online mastermind group យើងផ្គុំគ្នាគ្នាប្រហែលជា10នាក់រយជួបខ្ញុំរៀងរាល់សប្តាហ៍រៀងរាល់សប្តាហ៍យើង surprise ថ្ងៃមុនខ្ញុំមានបងប្រុសមួយអូខេ អ oh, oh. <coughs> <laughs> ូក oh, ាន oh, <coughs> <rik> ់យូយូទៅបងនៅចុកដៃអូបងប្អូនឃើញហីបែបស្អាតប្រុងប្រែងចែករំលែកចំណេះដឹងមួយបងប្អូនកាន់ដៃមកខាងកាន់មនុស្សទីហីមនុស្សទីហីអូខ្ញុំអត់ដឹងខ្ញុំមិនអត់ឃើញវាអត់ចេញក្រៅឆាកឆាករបស់ខ្ញុំដើម្បីថតខ្សែវីដេអូឃើញខ្ញុំមានសាយកូឡូជីនៅក្នុងការប្រោបប្រើពពក្មេងនៅព្រៃខាងក្រៅអឺ មានបងអូនប្រុសមួយគាត់នាំឡានមួយទឹកវាអាចមកទឹកវាអាចពីទឹកមកពីប្រទេសកូរ៉េត្បូងមកលុកនៅស្រុកខ្មែររបស់យើងហើយគាត់គាត់ជួបបញ្ហាបញ្ហារបស់គាត់គឺគាត់ច្បាក់បំលលបញ្ហារបស់គាត់គឺនៅពេលដែលគូវីដនៅពេលដែលគាត់មកដឹកប្រតិជនមកដល់ស្រុកខ្មែរអ្នកក្មងតេញគាត់ ឈប់កម្ងងតេញគាត់ឈប់អော်ដឺគាត់បដិសេធឈប់ទទួលយកនៅការកម្ងងតេញរបស់គាត់អញ្ចឹងបងប្អូនប្រុសគាត់ដិតមកដល់ខ្មែរឡានរបស់គាត់ធ្វើមិនបងពូនរកកន្លែងដាក់រកអត់មានអ្នកតេញតាមានបញ្ញាអីកើតឡើងលួយស្ទែពេលទៅអញ្ចឹងសម្រាប់ញោមអ្នកណាក៏ដោយឲ្យតែមកសួរញោមថាលោកគ្រូខ្ញុំច្បពៈបំរល់គេតើខ្ញុំធ្វើមិនម៉េចដើម្បីដោះស្រាយបំរល់រឿងទីមួយដែលខ្ញុំមិនបង្ហាញមិនប្រាប់នោះគឺខ្ញុំអត់ព្យាយាមប្រាប់ណារណាម្នាក់ឲ្យ នៅពេលដែលគាត់អូលោកគ្រូខ្ញុំស្រេចទឹកណាស់តើធ្វើម៉េចបានខ្ញុំបាត់សុយទឹកខ្ញុំអត់ព្យាយាមជម្រាបប្រាប់គាត់ដើម្បីឲ្យគាត់ញ៉ាំទឹកអំបិលថែមទេបាទអ្នកផ្សេងគេអាចប្រើប្រាវិធីសាស្ត្រនឹងយកពីពភុភនេះពភុភនោះខ្ចីតបន្តទៀតដើម្បីយកទៅសងខ្ញុំអាចប្រាប្រើវិធីសាស្ត្រនោះទេគេគេដែលនាំឲ្យបងប្អូនធ្វើអញ្ចឹងដោយសារតែគេជាអ្នកនៅគេហៅឈ្មោះគដាលផ្ណៃលោនបាទគេអាចជា market broker គេអាចជា អ្នកធ្វើការត្នាក់ត្រងជាមួយនឹងអ្នកផ្ដោតអំច័យជាងតើនៅពេលដែលបងប្អូនខ្ចីគេចំណេញហើយបងប្អូនវ៉ាន់កឬក៏មានបញ្ញាអីអូខេគេរួចខ្លួនអញ្ចឹងសម្រាប់ញោមញោមថាបកើនការលក់កសិករលោកគ្រូទៅមិនបកើនការលក់តោះញោមសួរសំណួរគាត់ជចរើនសំណួរជាទូទៅអ្នកណាម្នាក់សួរសំណួរញោមបើមិនដូច្នេះខ្ញុំអត់បានឆ្លើយឆ្លងខ្ញុំពិបាកឆ្លើយណាស់ដោយសារញោមជាខូសបើបើមិនដូច្នេះខ្ញុំជាសាស្ត្រាចារ្យអូខេខ្ញុំបើកសពើខ្ញុំស៊ើចមកអ៊ីនធឺណិតខ្ញុំឆ្លើយជូន តែសារខ្ញុំជាខូ ච් ខ្ញុំត្រូវបើកនៅចិត្តរបស់បងប្អូនឲ្យបង្ហាញនៅការពិតបាទអត់បើកសុភើទេអត់បើកអ៊ីនធឺណិតអត់ឆែកមើលយ៉ាហូឬកូគលទេគឺសហការជាមួយបងប្អូនដើម្បីបើកចិត្តស្វែងរកឬគល់នៃបញ្ហាអញ្ចឹងនៅពេលដែលខ្ញុំសិក្សាមើលតើក៏ឃើញរគល់នៃបញ្ហារបស់គាត់ហើយនៅពេលដែលឃើញតម្រោះស្រាយក៏ខ្ញុំអត់ຕົកចិត្តថាគាត់យកទៅប្រើការនោះមានការផ្លាស់ប្ដូរដែរ មកសប្តាហ៍ក្រោយមកគាត់ចូលក្នុងកម្មវិធីវិញគាត់ថាអូលោកគ្រូយកទៅឥឡូវនេះខ្ញុំរော်លុយបានហើយខ្ញុំថាវ៉ាវ surprise មែនទែននិយាយចំនៅក្នុងពេលនោះខ្ញុំសប្បាយចិត្តសប្បាយចិត្តមែនទែនគ្នាយើងផ្សេងផ្សេងទៀតនៅក្នុង online mastermind group គាត់សប្បាយចិត្តសម្រាប់ខ្ញុំខ្ញុំនិយាយតែស្មោះត្រង់ពេលខ្លះនៅពេលដែលពួកគាត់ចាយលើខ្ញុំចង់ស្រោចទឹកភ្នែកដោយសារតែខ្ញុំឃើញនៅការលំបាករបស់គាត់នៅពេលដែលគាត់ច្បាក់គេនៅពេលដែលគាត់ noble តាព័មមកពីស្រុកក្រៅរស់ហើយគេអត់ទទួលយកទិញគេអត់ទិញនៅស្រុកខ្មែរណាកំងគ្នាមកហើយដល់ពេលមាន Covid គាត់អត់កំងទិញបាទដល់ពេលអញ្ចឹងគាត់ដឹកទៅទៅកូរ៉េវិញមិនកើតអញ្ចឹងគាត់ត្រូវបងពុនគាត់ត្រូវឃ្លាជាមួយគោយមួយអីគ្រប់សពបែបយ៉ាងទាំងអស់រស់ហើយគាត់ចាប់បានរវល់ online ដើម្បីទុកអញ្ចឹងគាត់មានបញ្ហាតែលើលើជាបញ្ហាទៀតហើយឥឡូវគាត់ចាប់បានសល់លុយគាត់ថា ពងគាត់ពងរីកការគាត់បកកើនការទិញដីតាវ៉ាវពូមានបញ្ហាទៀតហើយញោមបាននិយាយខ្ញុំខូចគាត់បន្តិចអាបង្ហាត់បង្ហាញគាត់ទៅគាត់យល់ពីការកសាងទ្រពតាបងប្អូនទៅចូលនៅក្នុង tender moment នេះ secret យល់ហើយគ្រាន់តែគាត់និយាយថាទិញដីហ្នឹងអាចគេអត់និយាយអីច្រើនគ្រាន់ថាវាវាជា small problems បាទអាចមានបញ្ហាតិចតួចតទៅជាមួយការកឹត បាទសិនជាយើងអត់ស្វែងយល់អំពី The wealthy way and the rich way បាទអូខេអញ្ចឹងបាទបងប្អូនដែលនៅក្នុង Tender Money Secret ខ្ញុំចាត់ទុកថាបងប្អូនទទួលបានព័ត៌មានមួយចំនួនដែលមានតែគ្រូធំរបស់ខ្ញុំគាត់តែនិយាយថា01 0.001 person បាទអ្នកដែលស្ទិននៅក្នុង 1.0.0.001% <smgli>, ន <yapa hermano> ៃពិភពលោកដែលដឹងនៅអ្វីដែលយើងដឹងនៅក្នុងកម្មវិធីរបស់យើងនៅកិច្ចការមួយចំនួនអូខេអរគុណច្រើន you are welcome បាទអត់អីទេបាទអរគុណចានរាជនារីបានសូមសំណួរខ្ញុំជឿជាក់ថាទទួលយកបានដល់ការឆ្លើយតបរបស់ខ្ញុំឆ្លើយលក្ខណៈជទូទៅទេតែបើសិនជាខ្ញុំបានធ្វើការសិក្សាស្វែងយល់ជាមួយនឹង រចនាថែមបាទយើងមានដំណោះស្រាយកាន់តែភាសាបាទបុណ្យធានបាទអរគុណចารย์សូនវិសុលោកគ្រូបាទអរគុណលោកគ្រូនប់សុផាតបាទអូខេអរគុណចารย์តាប៉ុតដែលខ្ញុំអរគុណដល់បុណ្យធានដែលផ្ដល់ការជឿជាក់ទៅដល់នប់សុផាតបាទលោកនប់សុផាតដោយសារតែគាត់បានចូលរួមនៅក្នុងកម្មវិធីរបស់ខ្ញុំហើយជារឿយៗគាត់តែងតែណែនាំមិត្តភក្តិបងប្អូនគាត់ឲ្យចូលនៅក្នុងកម្មវិធីរបស់ខ្ញុំអឺ ខ្ញុំជឿថាប្រជាមានអីមួយដែលគាត់ទទួលបានហើយបានគាត់បន្តនៅក្នុងការណែនាំមិត្តភ័ក្ដិបងប្អូនឲ្យចូលក្នុងកម្មវិធីរបស់ខ្ញុំអូខ្ញុំថយចេះទៅហើយខ្ញុំដាក់អញ្ចេះមកវាមិនស្រួលអឺអឺអូមកចឹងអូខេអូខាងណានេះអូខេអឺហិកអូអញ្ចេះ អេចង់មានបញ្ហា Most I want to be a good at in internet marketing where should I study because I'm more interested in internet business than financial អឺអ៊ីនធឺណិត marketing ខ្ញុំខ្ញុំនិយាយស្មោះត្រង់ចុះកាលងាកមកជំនូនខ្ញុំ search មក YouTube តែមួយផ្លែខ្ញុំដឹកដែរប្រហែលជាដោយសារខ្ញុំមាន background អាក្យខ្ញុំរៀនរងហើយខ្ញុំរៀនលោតតាក់តូវអ៊ីនធឺណិត마កេទីងតែខ្ញុំអាចប្រកាសថាអូខ្ញុំបរៀនអញ្ចឹងបាននៅក្នុង Trend Demand ની Secret តําពិតខ្ញុំបញ្ចូលអ៊ីនធឺណិត마កេទីងកម្មវិធីរបស់ខ្ញុំជាទូទៅនៅក្នុង Mastery ក៏ដែរខ្ញុំបញ្ចូលតែខ្ញុំអាចប្រកាសប្រាប់គេថាខ្ញុំប្រកែកខាងឡើងពេកហើយជាក់ស្ដែងគ្រូកម្មវិធីខ្លះខ្ញុំបងមួយខែរ៉បរោយកម្មវិធីខ្លះ3 4000អ៊ីនធឺណិត마កេទីងវាសរុបទៅខ្ញុំរៀនអស់ចូលចូល10000ដុល្លារឯង ប tom tom is... ាទ1000ដុល្លារខ្ញុំរៀនជាមួយគ្រូធំធំដែលគ្រូធំធំគាត់ដល់នឹងភិកចารย์គាត់ទិញក្រុមហ៊ុនគ្រូលវៃលវៃដែលយើងអានសិលវើគាត់ដោយរ៉ូបូតហ៊ីូស៊ូគីអញ្ចឹងគ្រូធំរបស់ខ្ញុំអ្នកគាត់ទិញក្រុមហ៊ុនរិទ្ធដាតតាមសាគាត់បកកាយផៃអ៊ីនធឺណិតវិធីសាស្ត្រស្រួលបំផុតរៀនតាម YouTube បាទរៀនតាម YouTube ហើយនៅ Facebook វិធីសាស្ត្រល្អបំផុតចောင်းសិក្សាពី Facebook សិក្សាពី Facebook Facebook មាន function មួយបង្កើត page ទៅយើងអាចចូលទៅផ្នែក business បាទ business uh, personal អត់មានព័ត៌មានមួយចំនួនដែលយើងត្រូវការទេប៉ុន្តែនៅពេលដែលយើងបង្កើត page យើងអាចរៀនបានច្រើនសំខាន់យើងចេះអង់គ្លេសបានមួយចំនួន many many day that i ask you one question but no one answer me had ໄວខ្លះដើម្បីចូលរួមកម្មវិធី Masteri thomone បានសមត្ថភាពតែអ្នកអឺ អឺអូខេផាណូអរគុណច្រើនតាមពិតខ្ញុំចង់ឲ្យបងប្អូនយើងដែលគាត់មានបទពិសោធន៍នៅក្នុង Master Tree គាត់ជួយឆ្លើយសំណួរនឹងនៅក្នុង Tandem Management Credit តែតាមខ្ញុំដឹងអ្នកដែលខ្ញុំឲ្យគាត់ឆ្លើយនេះគាត់ຊື່ថ្មិញគាត់គាត់ទៅតែដេះដល់ដាក់ដាក់ថ្មិញរបស់គាត់របស់គាត់ຊື່ថ្មិញគាត់ប្រហែលជា Master Tree ទៅផាញោកន្លងមកមានអ្នកដែលអាយុតេងផុត2ដប់ឆ្នាំ3ដប់ឆ្នាំ 243 clone នៅទៅដល់ដែរមិនដឹងបានឃើញមានសញ្ញា smiling បាទសម្បី clone គាត់នៅដល់ដែរគាត់ញុំញុំសរសេរឈ្មោះគាត់ហើយគាត់ជួយឆ្លើយសនួរតែតូម៉ាស32ប៉ានអូរបស់ផាណាតែខ្ញុំឃើញគាត់ផុសនៅលើ Facebook គាត់បកកោអូព្រមចាស់ថ្លាយឲ្យខ្ញុំឈ្មោះថ្មីណាស់ហើយគាត់ទឹមដោះដៃស្រោបថ្មីរបស់គាត់គាត់ពុតថ្មី mastery ធូបឲ្យកឡងមកអ្នកដែលមានអាយុតិច្ពុទ្ធនៅក្នុងកម្មវិធីរបស់យើងគឺអាយុបាន12-13ឆ្នាំហើយគាត់លិចធ្លោគាត់រស់លុយបានគាត់បង្កើតអាជីវកម្មគាត់មានការគ្រប់គ្រងលុយគាត់មានទំលាប់មួយដែលជាចាស់ចាស់គាត់បានរៀនសូត្រតាមគាត់មួយចំនួនដែរអញ្ចឹងអ្នកដែលមានអាយុមក18ឆ្នាំអ្នកនៅរៀនហើយទៅពេលដែលគាត់រៀនបាន គាត់ ক্লোড ডিল ដល់4000ដុល្លារឲ្យក្រុមហ៊ុនប៉ារបស់គាត់ដោយសារតែគាត់រៀនបានពីអ្វីដែលគាត់ចូលនៅក្នុង Master 2 Phanyo អ្នកដែលធ្វើការបាភ្នាក់ច្រើនអ្នកដែលធ្វើការចូល Master 2 Phanyo ខ្ញុំអត់ចង់និយាយភាសានឹងទេដោយសារវាប៉ះពាល់ដល់កលាយបងប្អូនយើងផ្សេងទៀតអ្នកដែលមានធ្វើការងារធ្វើឲ្យចូល Master 2 Phanyo ភ្នាក់ច្រើនគាត់ចាប់ប្រាក់ជីវកម្មខ្លួនឯងខ្ញុំនិយាយអញ្ចឹងកុំឲ្យអូខ្ញុំ បងមានប្របកលក្ខឆ្នើរបស់ខ្ញុំដែរមួយក្រងចូលកម្មវិធីរបស់លោកគ្រូខណ្ឌសិស្សពិសេស Master 2 point អូគាត់គាត់ព្រ្លៀងគាត់មកគាត់ចូលតែគាត់ចូលទៅគាត់ចេះគាត់ធ្វើអាជីវកម្មខ្លួនឯងគាត់ដើរចេញពីក្រុមរបស់ខ្ញុំសម្រាប់ខ្ញុំការគិតបែបហ្នឹងគឺជាការគិតបែបអត្តមាននិយមក្រមការងាររបស់ខ្ញុំនៅពេលនេះគាត់ម្នាក់គាត់មានផ្ទៃពោះហើយគាត់សម្រាប់ពីការងារនៅកន្លែងយើងខ្ញុំដឹងថានៅថ្ងៃដើមមួយគាត់នឹងជុក ហើយនៅពេលដែលគាត់នៅធ្វើការបាទតាមពិតគាត់ធ្វើការបានជាង2ឆ្នាំទៅពេលគាត់នៅធ្វើការយើងបញ្ជូនគាត់ទៅរៀននៅស្រុកក្រៅកម្មវិធីអស់3 4000ដុល្លារបាទ3000ដុល្លារជាង4000កម្មវិធីធំធំបាទរហូតដល់ដុល្លារញោមវិនិយោគជាមួយនឹងការសិក្សារៀនសូត្ររបស់គាត់សម្រាប់ញោមខ្ញុំមិនមែនវិនិយោគសម្រាប់ក្រុមហ៊ុនរបស់ខ្ញុំទេញោមវិនិយោគសម្រាប់នៅក្នុងចំណងបងប្អូនយើងដែលគាត់ចូលកម្មវិធីរបស់ញោមគឺសម្រាប់ប្រជាចិនចក្រកម្ពុជាសម្រាប់សង្គមរបស់យើងដូចបងអូនប្រុសម្នាក់ គាត់ធ្លាប់សមាជិកនៅកាលខ្ញុំសមាជិកឥឡូវនេះគាត់រកតែតាម YouTube វិញមួយខែបាន5-6000គាត់ធ្លាប់រកបាន10000ដុល្លារក្នុងមួយខែ YouTube ហើយនិង Google Ads sin អញ្ចឹងនៅពេលដែលខ្ញុំនិយាយថា Internet Marketing អូតាមពិតខ្ញុំអត់ចាំបាច់និយាយប្រាប់គេថាខ្ញុំរៀនខាងនឹងបកកែខាងនឹងក៏បានដែរវាអត់ចាំបាច់អ្នកដែលដឹកបានដឹកអ្នកចូលមកកម្មវិធីរបស់ខ្ញុំចាំចាំយើងរៀនទៅផងទៅ Okay uh Phanou a chol ban ne pe da talom ma ve chol sok khmae ma pi Paris Swiss a chol ban ba uh Master 2 phan oh Master 2 phan oh chuoy Phanou oy svan yo olympic khluon aing svan yo olympic business model ta pat ne knong kamthi Thande Money Secret ning mien neak cheing pi Master 2 phan oh teu chraen Master between job that you love and the job that give you high salary for which one would you prefer អឺសិក្សាមើលស្ថានភាពជាក់ស្ដែងតើមួយណាដែលសំខាន់សម្រាប់យើងអាមថាយើងពេលខ្លះយើងទៅធ្វើការដែលយើងស្រឡាញ់ដោយឡែកស្ថានភាពគ្រួសាររបស់យើងត្រូវការលុយចឹងយើងទៅយើងដាក់តនកម្មឲ្យក្រុមគ្រួសាររបស់យើងហើយតែយើងអាចឆ្លៀតនៅពេលដែលយើងធ្វើការពេលយើងយើងត្រូវចឹងបាទខ្ញុំសួរចេះការងារដែលយើងស្អប់បំផុតតែយើងចាំបាច់ត្រូវតែធ្វើដោយសារតែផ្ដល់ឲ្យយើងនៅ ដំណោះស្រ ாய் ផ្នែករាយវត្ថុនៅក្នុងកលេសកម្មាមួយរួចហើយយើងត្រូវឆ្លៀតពេលដើម្បីធ្វើការងារដែលយើងស្រឡាញ់នៅពេលដែលការងារដែលយើងស្រឡាញ់ចាប់បានបានលុយច្រើនអូខេដាក់ដល់ពេលហើយសុខភាពដើរចេញមកក្រុមគ្រួសារយើងក៏សុខជាតិយើងក៏សុខជាតិយើងអត់ដាក់តន្ត្រីកម្មឲ្យក្រុមគ្រួសារយើងទេបាទអញ្ចឹងខ្ញុំសូមឆ្លាយប៉ុណ្ណឹងសម្រាប់លីបាទលីនៅក្នុង Trenday Money Secret ដែរអូខេអឺខ្ញុំត្រូវ តាប់តនៅក្នុងជំនាញបន្តទៀតខ្ញុំកំពុងតែរៀបចំបង្កើតឲ្យមាននៅ Mastermind Group រងឯខ្ញុំមាន Mastermind Group ដែលខ្ញុំជាអ្នកធ្វើការដឹកនាំផ្ទាល់ Online Mastermind Group ដែលមានបងអូនស្រីដែលគាត់មកចាស់ហាងពេជ្រមានបងប្អូនស្រីដែលគាត់នាំមកគេផ្នែកលក់ផលិតផល Electronic និងស្រុកខ្មែររបស់យើងមានចែកចាយម៉ូតូផ្ដាច់មុខ មានអ្នកអ្នកនោះឱ្យចូលម្ចាស់ជីវកម្មនៅក្នុងក្រុមរបស់យើងមួយទៀត Master 2 Party បន្ទាប់ពីគាត់ចប់ទៅឥឡូវនេះខ្ញុំធ្វើ Master Mentoring Call រៀងរាល់ថ្ងៃច័ន្ទសម្រាប់ថ្នាក់ដឹកនាំរបស់ Master 2 Party Mastermind សម្រាប់ញោមអបាយញោមផ្ដាល់ជូនចាប់ទុកថាជា Multi Million Dollar Call ហេតុអីបងស្រីម្នាក់ដែលគាត់មានសាខាគាត់មាន ក្រុមហ៊ុនរបស់គាត់នៅពេលគាត់ចូល Master 2 Pano គាត់មាន4សាខាឥឡូវមាន4សាខាក្រាន់តែគាត់ចាប់អ្វីដែលខ្ញុំបង្ហាញបង្ហាត់នៅក្នុងកម្មវិធី Master Mentoring Call នឹងថ្ងៃច័ន្ទខ្ញុំធ្វើដើម្បីគ្រប់គ្រងដល់ពួកគាត់ដើម្បីពួកគាត់គ្រប់គ្រងដល់សមាជិក Master 2 Pano ក្រាន់តែការធ្វើការផ្លាស់ប្ដូររបៀបរបបនៃការដឹករបស់គាត់មួយសម្រាប់ខ្ញុំគឺជាការសម្រេចចិត្តលៀនដុល្លារមានបងអូនស្រីម្នាក់ទៀត ពីដាក់ស្វាមីតែស្វាមីរបស់គាត់នៅក្នុង Master 2000 Mastermind Leadership Team ត្រង់តែគាត់ធ្វើការ reallocate មានថាគាត់ផ្ទេរនៅទ្របរបស់គាត់ពីទ្របមួយទៅទ្របមួយទៀតបាទគាត់ដើរលើដំណើរផ្លូវមួយដែលនឹងបង្កើតឲ្យមាននៅទ្របធនមួយដល់ខ្ញុំចាត់តុកថាជាទ្របធនមហាសាលនៅថ្ងៃណាគាត់ឥឡូវហ្នឹងកើតរួចទៅហើយតែកើតនៅក្នុងកម្រិតមួយ44ដុល្លារ តែអနာកតទៅខ្ញុំជឿជាក់ថាឡើងលឿនលឿនដុល្លារអញ្ចឹងខ្ញុំធ្វើរឿងច្រើនដោយឡែកខ្ញុំហឺឃើញថាឲ្យខ្ញុំធ្វើនេះអត់ដល់គ្រប់គ្រាន់ទេអញ្ចឹងបាទខ្ញុំបង្កើតនៅ Masterly Coaching Academy ដែលខូចរបស់ខ្ញុំគាត់នៅនៅខាងក្រៅគាត់ជួយ Tony Robbins គាត់ជួយអ្នកផ្សេងផ្សេងនិយាយថាគាត់ធ្លាប់នៅ Coach Federation របស់សហរដ្ឋអាមេរិកបាទសហព័ន្ធ អ្នកបង្ហាត់បង្ហាញនៅសហរដ្ឋអាមេរិកហ្នឹងអញ្ចឹងគាត់ជួយគ្រប់គ្រងខ្ញុំដើម្បីឲ្យបកើដល់មាននៅ Mastercook Academy ឥឡូវមានបងប្អូនយើង apply មកហើយតែប៉ុតបងប្អូនយើងនៅទីនេះបើសិនជាចាប់អារម្មណ៍ចង់ខ្លះជិកខូចអាច comment អាចតទៅមកក្រុមការងាររបស់ខ្ញុំបានខ្ញុំអតនចាប់ដើមការបង្ហាត់បង្ហាញខូចទេខ្ញុំកំពុងតែប្រកាសនៅក្នុង Master2Phone ឃើញគ្នាយើងបានប្រហែលអ្នកហើយដាក់ពាកមកតែខ្ញុំនឹងធ្វើការបង្ហាត់បង្ហាញ ព្រោះហើយបងប្អូនយើងអាចមានលទ្ធភាពនៅក្នុងការបង្កើតបង្ហាញបន្តដោយសារតែអ្វីដែលខ្ញុំធ្វើនេះគឺអត់ទាន់គ្រប់គ្រាន់ទេខ្ញុំធ្វើមិនឯអត់ឆ្នះទេរងហើយបងប្អូនយើងត្រូវការខ្ញុំច្រើនណាស់បាទខ្ញុំធ្វើអត់ធ្នាក់ឥឡូវរងហើយហ្នឹងអញ្ចឹងខ្ញុំបន្តធ្វើមួយកម្រិតទៀតគឺខ្ញុំបង្រឹកខូសឲ្យខែទីជាខូសបែបជំនាញវិជ្ជាជីវៈច្បាស់លាស់ហើយគាត់បង្រឹកបន្តហើយខ្ញុំរងថ្ងៃច័ន្ទនេះខ្ញុំត្រូវជួបខូសខ្ញុំបន្ថែមទៀត អីខ្ញុំមានខូចរបស់ខ្ញុំជាច្រើនអូខេអរគុណច្រើនខ្ញុំត្រូវធ្វើសមាធិបាទកុំភ្លេចសមាធិសម្រាប់ខ្ញុំសមាធិសំខាន់ជាងបាយពេលខ្លះខ្ញុំសោកចិត្តអត់ញ៉ាំបាយតែខ្ញុំត្រូវធ្វើសមាធិ Master លោកគ្រូណៃណូរ៉ូប៊ឺតយូហ្ស៊ូគីណែនាំបាទណែនាំខ្ញុំឲ្យរៀនជាមួយ Anick Single ប៉ុន្តែពិបាករៀនជាមួយគាត់ Master អឺ ខ្ញុំក៏បានរៀនជាមួយនឹងអានិចដែរខ្ញុំស្គាល់អានិចតាំងពីឆ្នាំ2ពោះដូច2010នឹង2011ម្លឹងឯងតែនិយាយតែស្មោះត្រង់ខ្ញុំរៀនជាមួយកອດអត់ចូលទីសាស្ត្ររបស់កອດគឺអ៊ីមែល marketing តែខ្ញុំអត់អត់រៀនជាមួយគាត់បច្ចុប្បន្នខ្ញុំបានបង្កើតសាលារៀនសាលាបង្រៀន online ដោយប្រើប្រាស់ app អូចន្ទ្រានៅក្នុង trendy money secret អត់ទេទៅអា តែប៉ុទៅខ្ញុំក៏កំពុងតែធ្វើការទៅមកកម្រិតទៀតរងថ្ងៃខ្ញុំមានទ្រពដែលទ្រពរបស់ខ្ញុំគឺជាទ្រពដែលមើលមិនឃើញដែលមករយៈពេលនេះយើងឃើញអនុភាពនៃទ្រពហ្នឹងខ្លាំងជាងអជនៈទ្រពដែលខ្ញុំមានទៀតអជនៈទ្រពរបស់ខ្ញុំមានរងថ្ងៃប្រាក់ចំណូលមានម៉មៗតែអទ្រពដែលខ្ញុំមើលមិនឃើញនេះដាក់មកប្រើទៅឃើញគួរសមហៅថាជា invisible asset ដែល គ <Pourage> េតម okay, uh, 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 okay, uh, ្រងដែលខ្ញុំប្រើប្រាស់តាមបែបថូនីតាមបែបធី ها វបាទ powerful បាទប្រើបើប្រចាំខែបើធៀបទៅខ្លាំងជាងប្រចាំដងចេញ២ដងត្របរបស់ខ្ញុំចង់ដប់ដងដងជាងលយអូខេអរគុណចารย์ចាន់រ៉ាអឺខ្ញុំថាជួយសួរលោកគ្រូអូទុំឃើញខ្ញុំថាអូខេអរគុណចารย์ខ្ញុំជជែកជាមួយបងប្អូនយើងប៉ុណ្្នឹង ថ្ងៃនេះខ្ញុំបានឆ្លើយសំណួរច្រើនជាមួយនឹងបងប្អូនយើងបាទអូខេអរគុណច័ន្ទច័ន្ទរះបើសិនជាចង់ខ្លះជាខូចអាចផុសនៅក្នុងក្រុមនៅក្នុងក្រុម Tender Money Secret ដើម្បីក្រុមការងាររបស់ខ្ញុំគាត់ផ្ដាល់ជា application form ទៅហើយតាពិតក៏ឡងមកអ្នកដែរអាចខ្លះជាខ្លះជាខូចនៅក្នុង Master Academy បានតតែណะนั้น ការជ្រៀតរបស់យើងសំខាន់ផុតគឺចូល Master 2 Panyo ញោមយាយឲ្យអស់ទៅនៅពេលបច្ចុប្បន្នបើសិនជាចូលកម្មវិធីរបស់ញោមមួយចំនួនអូខេដោយសារតែ Master 2 Panyo មួយរយៈពេលនេះយើងអាចជួបគ្នាផ្ទាល់បានទេអញ្ចឹងយើងពិបាកនៅក្នុងការជួបគ្នាបងប្អូនយើងនៅក្រុមទី13សួរតាលោកគ្រូដល់ពេលជួបគ្នាផ្ទាល់ហើយខ្ញុំថាអ្នកផ្សេងគេអាចធ្វើបានតែសម្រាប់ញោមខ្ញុំនៅច្រោលក្រៅក្រមគួសខ្ញុំជា អង្គភាពឯកជនមែនតែខ្ញុំចោះឈ្មោះចូលឲ្យត្រឹមត្រូវចឹងខ្ញុំសួរទៅខាងក្រសួងអោបងមកចាយទៅពួកខ្ញុំអាចចាប់បានបានទៅពេលណាក៏ផ្ញើព័ត៌មានមកពីក្រសួងសុខាភិបាលផងពីក្រសួងអប្រົມផងមើលទៅអោតតបាននេះចឹងសម្រាប់ខ្ញុំគឺត្រូវគោរពតាមការណែនាំអង្គគោលការណ៍ណែនាំរបស់ក្រសួង3បាទសម្រាប់ខ្ញុំគឺការងារអប្រົມហើយនឹងសុខាភិបាល I have learned the basic what can I do រុនសវណ្ណបាទមីស្ទ័ររុនសវណ្ណបាទអរគុណច្រើនសម្រាប់ការខមមិនបាទរកឱកាសចូល Tenday Money Secret សម្រាប់ខ្ញុំវា basic ផងវាខ្ញុំនិយាយថា basic ក៏ប្របាក់និយាយដែរយើងយើងនិយាយ basic basic បាទមូលដ្ឋានគ្រឹះតែអ្នកធ្វើការនៅក្នុងធនធានគារចောင်း10ឆ្នាំអីក៏អត់ដឹងនៅអ្វីដែរខ្ញុំបានហាត់បង្ហាញតេតទៅជាមួយផ្នែកជំន ਿਤ ធនធានគេហ្នឹងអញ្ចឹងយើង សម by... <coughs> ្រាប់អ្នកកសការអ្នកកសាងទ្រពអ្នកវិនិយោគវា basic បាទសម្រាប់អ្នកខ្លះអត់ basic ទេគឺ advance សម្រាប់គាត់អូខេអរគុណចាស់ Mr. Rinzowan បាទបើសិនជាមានឱកាសល្អជួបគ្នានៅក្នុង Tendai Manuscript ដល់ពេលខ្ញុំនឹងត្រូវធ្វើសមាធិបាទខ្ញុំលើកទឹកចិត្តឲ្យបងប្អូនយើងក៏ដូចគ្នាដែរធ្វើសមាធិសម្រាប់ខ្ញុំខ្ញុំសុខចិត្តអត់បាយអត់ញ៉ាំបាយអត់ញ៉ាំអាហារតែអាហារមួយដែលសំខាន់ ប័ណ្ណ ஸ்ப ិរិតរបស់ខ្ញុំអត់អាចអត់បានទេអឺប្រកបមកខ្ញុំធ្វើដូចជាមួយម៉ោងឥឡូវនេះដោយសារម៉ោងអស់ច្រើនជាមួយបងប្អូនផាខ្ញុំធ្វើខ្ញុំមានវិធីសាស្ត្រច្រើនអញ្ចឹងហើយផាខ្ញុំធ្វើក្រៅមួយម៉ោងអូខេអរគុណច្រើនបាទជូនពរដល់បងប្អូនយើងជួបសេចក្តីសុខសេចក្តីចម្រើនមានសុខភាពមង្គលមានសុខភាពល្អហើយពិសេសបាទមានការកើតឡើងប្រាក់ចំណូលបាទអរគុណច្រើនបាទអរគុណច្រើនមីស្ទ័រសូវាន់បាទ អរគុណចាន Mr. Stefano អរគុណចានដល់ចចន្ទ្រាកងទាំងអស់របស់ខ្ញុំគឺក្នុងវិស័យអប់រំអូខេអរគុណចានខ្ញុំបើកមួយកចកទីចោះ Mr. Chandra ខ oh, ្ញ <laughs> okay. uh, uh, ុំដឹងអាចកម្បាំងមួយដែលគ្រូបង្រៀននៅសាលារដ្ឋនៅលើពិភពលោកមានតែម្នាក់ទេដែលគាត់រកបានប្រាក់ចំណូលជាង4000ដុល្លារក្នុងមួយឆ្នាំគាត់ជាគ្រូបង្រៀនគ្រូបង្រៀននៅសាលារដ្ឋ សលសាអ្នកណបឋមបាទចောင်းដឹងពីអត់កំ বাঙ্গ នឹងចាំពេលក្រោយដោយសារដូចខ្ញុំមិញខ្ញុំជំរាបលាឲ្យខ្ញុំឆ្លៀតបើកវုတ်កចောင်းបន្តិចគ្រាន់បង្ហើបឲ្យបងប្អូនយើងចាប់ផ្ដើមចាប់អរំវ៉ាវបាទសម្ប័យតែបងប្អូនយើងខ្លះតែគាត់នៅក្នុងខ្សែអបรมធ្វើការផ្នែកសាលារៀនសម្រាប់ខ្ញុំនៅពេលដែលខ្ញុំសំឡឹងមើលតើឃើញប្រភពចំនួនរបស់គាត់មានរាប់សັບប្រភពតែអ្នកខ្លះគាត់គាត់មាន fixed mindset គាត់ធ្វើបែប very traditional ពេក បាទចឹងករណីដោយរងឲ្យចេះអ្នកខ្លះក៏តើបតែសវេសវារៀនរមជួបឲ្យតាមបែបថ្មីបាទតាប៉ុតក៏បីធ្វើទីសាសនឹងយូរហីបាទក៏បីធ្វើយូរហីតែសំបីខ្ញុំក៏រៀង slow ដែរបើធៀបជាមួយនឹងមិត្តភក្តិរបស់ខ្ញុំនៅស្រុកក្រៅអូខេអរគុណចាន់ជួបគ្នានៅពេលក្រោយបាយបាយបាទបាយបាយជូ